បាទសូមលំអរកាយគោរពនិងជម្រាបសួរបាទទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទជាពិសេសបាទគឺពុកម៉ែបងប្អូនបាទដែលនិយមតាមដាននៅបាទដំរីឆ្នោតវៀតណាមប្រចាំថ្ងៃបាទជាមួយនឹង Channel Admin បាទថ្ងៃនេះបាទ Admin ក៏បានពំនាំយកបាទដំរីបាទល្អល្អបាទពិសេសពិសេសមកចែកជូនពុកម៉ែបងប្អូនយើងបាទដើម្បីយកទៅធ្វើការបាទផ្សងសំណាងបាទក៏ដូចជាការលេងកម្សាន្តបាទសម្រាប់បាទថ្ងៃទី22បាទខែ8បាទឆ្នាំ2026នេះខាងមុខដែរបាទតោះអញ្ចឹងកុំឲ្យខាតពេលវេលាយូរបាទ Admin ក៏សូមចិត្តពុកម៉ែបងប្អូនយើងណាបាទដែលទៅតែមកថ្មីថ្មីបាទសូមជួយចុចបាទសញ្ញាបាទ Subscribe បាទឬក៏បាទសញ្ញាជាវណាបាទបន្ទាប់មកបងប្អូនយើងបាទជួយចុចសញ្ញាកណ្ដឹងបាទហើយចុច like បាទ share បាទកាន់តែល្អតែម្ដងបាទដើម្បីជាការលើកទឹកចិត្តមកដល់ admin បាទនៅក្នុងការស្វែងរកលេខតម្រុយល្អល្អបាទក៏ដូចជាឱកាសបាទពុកម៉ែបងប្អូនយើងបាទទទួលបានលេខហេងមុនគេតែម្ដងណាបាទតោះអញ្ចឹងកុំឲ្យខាតពេលវេលាយូរបាទយើងក៏ទៅធ្វើការបាទ review បាទនៅលេខតម្រុយដែល admin ឲ្យបាទកាលពីថ្ងៃទី21បាទខែ8ឆ្នាំ2026ផងដែរណាតោះបាទអញ្ចឹង admin ក៏សូមធ្វើការបាទអាននៅលេខតម្រុយបាទសម្រាប់ថ្ងៃទី21បាទសម្រាប់ពីលេខ admin ឲ្យបាទ38បាទ93 23និង76បាទសម្រាប់3លេខបាទ700បាទ05គុណបាទហើយនឹង379គុណណាបាទសម្រាប់បាទលេខអូ admin ឲ្យពុកម៉ែបងប្អូនយើងបាទធ្វើការអូបាទខ្ទង់30និងខ្ទង់70បាទហើយយើងក៏ធ្វើការផ្ទៀងផ្ទាត់ផលិតផលបាទម៉ោង4បាទម៉ោង4តើយើងមានចូលឬក៏អត់ណាបាទនេះគឺជាលទ្ធផលម៉ោង4 admin ក៏សូមធ្វើការអានបាទបញ្ជាក់ទៅកាន់ពុកម៉ែបងប្អូនយើងបាទសម្រាប់ប៉ុស្តិ៍ A បាទ2ខ្ទង់ចេញ18បាទសម្រាប់3ខ្ទង់បាទចេញ290បាទសម្រាប់ប៉ុស្តិ៍ B បាទ37បាទនិង700បាទ58បាទសម្រាប់ប៉ុស្តិ៍ C បាទ58 377បាទសម្រាប់ប៉ុស្តិ៍ D 38បាទនិង700បាទ75បាទសម្រាប់ប៉ុស្តិ៍ហូនិងប៉ុស្តិ៍ I បាទគឺនៅជុំគ្នាអញ្ចឹងយើងបាទប៉ុស្តិ៍ A វេលាអធិស្ឋានបងប្អូនយើងបាទប៉ុស្តិ៍ហូនិងប៉ុស្តិ៍ I គឺនៅជុំគ្នាបាទហើយសម្រាប់2ខ្ទង់គឺចេញ18បាទសម្រាប់3ខ្ទង់បាទគឺ290ណាបាទសម្រាប់ប៉ុស្តិ៍ N បាទប៉ុស្តិ៍ N និងប៉ុស្តិ៍ B នេះក៏នៅជុំគ្នាដែរណាបាទ37និង7បាទ58បាទអញ្ចឹងយើងទៀងទាត់មើលថាលេខតម្រុយរបស់យើងមានចូលអត់ទេបាទសម្រាប់ប៉ុស្តិ៍ A ណា18អញ្ចឹងអត់មានចូលទេណាបងប្អូនយើងបាទសម្រាប់ប៉ុស្តិ៍ B អត់មានឲ្យ38បាទឃើញថាចេញ37បាទឃើញថាយើងឡើងមកលេខគឺចុះមកលេខបាទចុះមកលេខគឺចូលចំតែម្ដងណាសម្រាប់ប៉ុស្តិ៍ B បាទសម្រាប់ប៉ុស្តិ៍ C បាទសម្រាប់ប៉ុស្តិ៍ C គឺយើងបាទមិនមានចូលទេបាទអធិស្ឋានបាទសម្រាប់បាទប៉ុស្តិ៍ C បាទ admin ឲ្យបាទ379ចេញ377ណាបងប្អូនយើងបាទសម្រាប់3លេខបាទក៏យើងឆាស2លេខបាទឆាស2លេខណាបើបងប្អូនបានផ្សងសំណាងចុះឡើងប្រហែលជាអាចចូលណាបាទសម្រាប់ប៉ុស្តិ៍ D បាទ38បាទគឺត្រង់ភ្លឹមតែម្ដងណាបងប្អូនយើងចូលចំតែម្ដងបាទចំ38បាទសម្រាប់ប៉ុស្តិ៍ហូប៉ុស្តិ៍ I ក៏មានចូលទេបាទសម្រាប់ប៉ុស្តិ៍ N បាទប៉ុស្តិ៍ N និងប៉ុស្តិ៍ B បាទបើយើងចុះមកលេខបាទគឺចូលចំតែម្ដងណា37បាទគេថាវេលាម៉ោង4នេះយើងចូលបានបាទគួរសមដែរណាបាទអញ្ចឹងយើងក៏ទៅមើលបានលេខបាទលទ្ធផលនៅវេលាម៉ោង5បាទសម្រាប់វេលាម៉ោង5បាទសម្រាប់លទ្ធផលប៉ុស្តិ៍ A 2ខ្ទង់បាទចេញ81បាទសម្រាប់3ខ្ទង់បាទ229បាទសម្រាប់ប៉ុស្តិ៍ B បាទ08 450ណាបាទ450សម្រាប់ប៉ុស្តិ៍ C បាទ50បាទ084បាទសម្រាប់ប៉ុស្តិ៍ D បាទគឺចេញ00បាទនិង800បាទ45បាទសម្រាប់ប៉ុស្តិ៍ហូនិងប៉ុស្តិ៍ I បាទគឺ81បាទប៉ុស្តិ៍បាទ N និងប៉ុស្តិ៍ B គឺនៅជុំគ្នាណាបាទ08 450បាទតម្រុយរបស់យើងបាទឃើញថាវេលាម៉ោង5នេះបាទ admin ឲ្យបាទ38បើពុកម៉ែយើងបងប្អូនយើងត្រឡប់មកគឺចេញ83ណាបាទ83បាទបើយើងត្រឡប់គឺយើងត្រូវឡើងចុះបាទ2លេខទៀតបាទយើងចប់ណាបាទយើងចប់តែគឺថាម៉ោងនេះគឺអត់បានចូលទេណាបងប្អូនយើងបាទអញ្ចឹងយើងក៏ជាទៅមើលបាទនៅបាទម៉ោង6បាទម៉ោង6យើងមានចូលឬក៏អត់ណាបងប្អូនយើងបាទសម្រាប់លទ្ធផលម៉ោង6:30នាទីបាទសម្រាប់បាទ2ខ្ទង់បាទនៅប៉ុស្តិ៍ A បាទគឺចេញ95សម្រាប់បាទអធិស្ឋានបងប្អូនយើងបាទសម្រាប់ប៉ុស្តិ៍ A បាទគឺចេញលទ្ធផលបាទ95បាទ35 99និង67ណាបាទសម្រាប់3លេខគឺ440បាទ427និង521បាទសម្រាប់ប៉ុស្តិ៍ B បាទគឺ94បាទហើយនិង533បាទសម្រាប់ប៉ុស្តិ៍ C បាទ33 945បាទសម្រាប់ប៉ុស្តិ៍ D បាទគឺ93និង453បាទ។ បាទគឺថាតម្រុយ admin ឲ្យបាទ A B C D បាទនៅប៉ុស្តិ៍ A បាទ admin ឲ្យ38ចេញ35ណាបាទយើងខុសគ្នា3លេខបាទប៉ុន្តែយើងចូល O ក្នុងពុកម៉ែបងប្អូនយើងបាទសម្រាប់បាទ93 admin ឲ្យបាទគឺចេញ95និង99បាទពុកម៉ែបងប្អូនបាទគឺថាយើងចុះឡើងបន្តិចក៏យើងអាចចូលណាពីរលេខដូចគ្នាពុកម៉ែបងប្អូនអើយស្ដាយបាទសម្រាប់ប៉ុស្តិ៍ A បាទ67បាទបើសិនតែយើងត្រឡប់76បាទត្រឡប់76គឺចូលពេញណា67ណាពុកម៉ែបងប្អូនយើងបាទឃើញថាបាទតម្រុយបាទថ្ងៃនេះបើពុកម៉ែបងប្អូនយើងលេងត្រឡប់គឺចូលណាចូលច្រើនបាទសម្រាប់ OB 94ណា admin ឲ្យ93បាទឃើញថាចូលដែរបាទមួយលេខគឺចូលហើយបាទសម្រាប់ OC បាទ33បាទសម្រាប់ OD បាទ OD 93គឺចូលចប់ណាពុកម៉ែបងប្អូនយើងបាទថ្ងៃនេះចូលបានតែលេខតូចទេបាទសម្រាប់លេខធំបាទលេខធំគឺយើងអត់បានទេណាពុកម៉ែបងប្អូនយើងអត់មានចូលទេបាទសម្រាប់វេលាម៉ោង6បាទតោះអញ្ចឹងសម្រាប់បាទលទ្ធផលនឹងតម្រុយបាទសម្រាប់ថ្ងៃនេះអញ្ចឹង admin បាទក៏បានត្រៀមទាត់ជូនទៅកាន់ពុកម៉ែបងប្អូនយើងបាទសង្ឃឹមថាបាទពុកម៉ែបងប្អូនយើងបាទក៏បានធ្វើការផ្សងសំណាងទៅបាទក៏ចូលហេកណាទាំងអស់គ្នាផងដែរបាទសង្ឃឹមថាពុកម៉ែបងប្អូនយើងបានយកតម្រុយ admin ទៅលេងណាបាទអញ្ចឹងយើងក៏ទៅធ្វើការបាទឲ្យនៅលេខតម្រុយបាទថ្ងៃថ្មីផងដែរបាទអញ្ចឹងសម្រាប់វេលាបាទថ្ងៃទី22បាទអញ្ចឹង admin ឲ្យតម្រុយពុកម៉ែបងប្អូនយើងបាទសម្រាប់លេខតូចបាទលេខតូចគឺ admin ឲ្យបាទ admin ឲ្យ26បាទ26 63បាទហើយ43បាទនិង79ណាបាទសម្រាប់ថ្ងៃទី22 admin អត់បានឲ្យ8ឲ្យ9ទេពុកម៉ែបងប្អូនយើងបាទដោយអត្រា admin មើលឃើញគឺយើងធ្លាក់ណាធ្លាក់ចុះមកវិញបាទអញ្ចឹងសម្រាប់បាទលេខធំ admin ឲ្យបាទ249ណាបាទ249គុណបាទហើយនឹង647ណាអធិស្ឋាន647គុណបាទសម្រាប់ការអូសអញ្ចឹងអូស admin ឲ្យពុកម៉ែបងប្អូនយើងបាទធ្វើការអូសបាទនៅខ្ទង់បាទខ្ទង់20ណា20ពុកម៉ែបងប្អូនអូសស្អែកណាបាទនៅខ្ទង់ទី2គឺយើងអូសខ្ទង់70បាទវេលាបាទដូច admin ឲ្យអញ្ចឹងយើងលេងវេលាម៉ោងបាទម៉ោង4ម៉ោង5និងម៉ោង6ណាបាទពេលល្ងាចបាទអញ្ចឹង admin ក៏សូមធ្វើការអានបញ្ជាក់បាទនៅលេខតម្រុយសម្រាប់ថ្ងៃទី22ជូនទៅកាន់ពុកម៉ែបងប្អូនយើងម្ដងទៀតបាទសម្រាប់ពីលេខ admin ឲ្យបាទ26 63បាទសម្រាប់ខាងក្រោម admin ឲ្យ43បាទនិង79បាទសម្រាប់3លេខ admin ឲ្យបាទ200បាទ49គុណបាទនិង600បាទ47គុណណាបាទសម្រាប់លេខអូ admin ឲ្យពុកម៉ែបងប្អូនយើងធ្វើការអូបាទនៅខ្ទង់20និងខ្ទង់70បាទ admin ក៏សូមបាទបញ្ជាក់ទៅកាន់ពុកម៉ែបងប្អូនយើងបាទទាំងអស់គ្នាផងដែរបាទការឲ្យនៅលេខតម្រុយបាទតម្រុយគឺអត់ច្បាស់100%ទេណាពុកម៉ែបងប្អូនយើងបាទតម្រុយគឺមានចូលបាទមានត្រូវមានខុសបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលធ្វើការជ្រើសរើសបាទដល់លេខតម្រុយរបស់ admin ទៅធ្វើការផ្សងសំណាងក៏សូមជ្រើសរើសបាទដោយបាទទំនួលខុសត្រូវផងដែរណាបាទពុកម៉ែបងប្អូនយើងធ្វើការលេខបាទសូមយើងពិចារណាទៅយើងស្រឡាញ់គ្រប់ណាក៏យើងបាទជ្រើសរើសបាទ admin បាទក៏សូមជូនពរពុកម៉ែបងប្អូនយើងបាទទាំងអស់គ្នាបាទឲ្យចូលហេងបាទនៅលេខតម្រុយរបស់ admin ផងដែរណា admin បាទសូមបាទជម្រាបលាពុកម៉ែបងប្អូនយើងទៅប៉ុណ្ណេះបាទហើយនឹងជួបគ្នានៅថ្ងៃស្អែកបាទបន្តទៀតបាទអរគុណច្រើន bye bye។